កណាសូមក្រាបថ្វាយបង្គំនិងសូមគោរពជម្រាបសួរបងប្អូនអ្នកទស្សនាតាមរយៈ page ភាសាបាលីនិងអក្សរសាស្ត្រនៅក្នុងថ្ងៃនេះគឺយើងសិក្សាភាសាខ្មែរបន្តទៀតណាដោយមានសមណសិស្សថ្នាក់ទី1ទី2និងទី3ដែលព្រះអង្គនិមន្តមកចូលរួមសិក្សាវគ្គបំពន់បន្ថែមកណាហើយនៅក្នុងវគ្គបំពន់បន្ថែមនេះគឺព្រះអង្គសិក្សាទៅលើពាក្យណាដូចខ្ញុំកណាបានប្រកេនមេរៀនមុនមុនអញ្ចឹងព្រះអង្គនិមន្តសិក្សាពាក្យឲ្យបានចេះច្រើនកាលណាព្រះអង្គចេះពាក្យច្រើនតទៅព្រះអង្គនឹងសិក្សាចូលទៅសិក្សាវេយ្យាករណ៍បានណាព្រះអង្គសិក្សាអំពីថ្នាក់ពាក្យជាដើមកណាអញ្ចឹងថ្ងៃនេះគឺខ្ញុំកណាសូមប្រកេនពាក្យបន្តទៀតដែលព្រះអង្គត្រូវនិមន្តសិក្សាកណារួចរាល់នៅព្រះអង្គកណារួចរាល់ហើយព្រះអង្គនិមន្តតតមើលក្តារខៀនម្សិលមិញព្រះអង្គបានសិក្សាពាក្យអីខ្លះព្រះអង្គនៅចាំទេ គួរ ណាម្សិលមិញពាក្យគួរគួរហ្នឹងយើងសិក្សាពាក្យគួរដែលសរសេរនឹងកដាក់ស្អួរនឹងរហើយនឹងមួយទៀតព្រះអង្គសិក្សាពាក្យគួរដែលសរសេរកដាក់ស្អួរនឹងនឹងរអឺពាក្យដែលសរសេរអក្សរកដាក់ស្អួរនឹងរគួរហ្នឹងគឺមានន័យថាម៉េចព្រះអង្គចាំទេណាគួរហ្នឹងគឺសំដៅចង្កោមផ្លែសំណុំផ្លែដូចជាព្រះអង្គឃើញគួរស្រូវអីហ្នឹងហៅគួរគួរស្រូវហ្នឹងយើងទៅសេកដាក់ស្រួលហ្នឹងនឹងរឧទាហរណ៍ថាអឺសេចក្តីមួយទៀតឧទាហរណ៍ថាបើសិនជាព្រះអង្គនិយាយថាត្រូវចេះគួរសមអំពើណាដែលគួរធ្វើអំពើណាដែលមិនគួរធ្វើអាគួរហ្នឹងទៅសេយ៉ាងម៉េចទៅណាអាហ្នឹងទៅសេកឬសេកទៅសេកណាកដាក់ស្អួរគួរនឹងរគួរណាមានន័យថាព្រះអង្គចេះគួរសមណាព្រះអង្គគួរធ្វើអំពើល្អព្រះអង្គមិនគួរធ្វើអំពើអាក្រក់គួរហ្នឹងយើងទៅសេកទៅណាអញ្ចឹងព្រះអង្គចាំហើយដោយឡែកនៅក្នុងទីនេះព្រះអង្គបន្តសិក្សាពាក្យពីរទៀតខ្ញុំណាប្រកេនពាក្យពីរហើយពាក្យពីរហ្នឹងគឺព្រះអង្គអត់បានរៀនទេព្រះអង្គអត់ប្រយ័ត្នព្រះអង្គទៅសេខុសងាយនឹងទៅសេខុសអាណាកុំថាឡើយព្រះអង្គទឹកចាប់ដើមរៀនទូចទូចសំបីតែខ្ញុំកណាពេលខ្លះជួនកាលទៅសេពាក្យពីរហ្នឹងអត់អត់នេះដែរហ្នឹងណាដងមកកាដែរវាមានផ្លាត់ដែរជួនកាលក្រាស់ទៅសេក្រាស់ក្រាស់ទៅសេក្រាស់មានន័យថាពាក្យដែលត្រូវទៅសេអត់បតក់កណាទៅសេដាក់បតក់ពាក្យកន្លែងខ្លះគេឲ្យទៅសេត្រូវប្រើបតក់កណាទៅសេអាពាក្យនេះពាក្យពីរហ្នឹងស្តៀងគ្នាន័យខុសគ្នាអញ្ចឹងយើងសិក្សាពាក្យពីរនេះកណាអញ្ចឹងព្រះអង្គនឹងបានយល់និយមន័យថាតើពាក្យពីរហ្នឹងពាក្យក្រាស់ហើយនឹងពាក្យក្រាស់ហ្នឹងខុសគ្នាយ៉ាងម៉េចទៅលោកគ្រូណាខ្ញុំណានឹងកេនណានេះយើងអានថាក្រាស់ណាព្រះអង្គមុនអានតិចមកក្រាស់ណាអានេះក្រាស់ខ្ញុំណាដាក់ម៉ៃប្រកេនព្រះអង្គឲ្យលឺសំឡេងតិចម៉ៃព្រះអង្គអានខុសណាដាក់ទៅនេះចាណាបងហាមប៉ះណាប៉ះលឺសំឡេងនេះណាប៉ះម្ដងទៀតបងអានពាក្យកចង្រក្រក្រអាក្រានសក្រាស់ណាត្រូវហើយកចង្រក្រក្រអាក្រានសក្រាស់ណាដល់ពេលនេះកចង្រក្រក្រអាក្រានសក្រាស់បតក់មួយក្រាស់ណាបន្តក់មួយក្រាស់ ក្រាស់ ណាកចង្រក្រងក្រអាក្រានសក្រាស់បន្តនេះអត់មានបន្តឲ្យសំទោសម្ដងទៀតកចង្រក្រក្រអាក្រានសក្រាស់ណាអញ្ចឹងបងចេះអានណាណាអឺចេះព្រះអង្គខ្ញុំណាអត់ទៅសេពាក្យអាននេះដោយសារព្រះអង្គថ្នាក់ទី1ព្រះអង្គបានរៀនជាមួយលោកគ្រូខ្មែរខាងក្រៅប្រចាំថ្ងៃមែនទេបងអញ្ចឹងព្រះអង្គទៅរៀននៅនោះមូលដ្ឋានខាងក្រោមព្រះអង្គរៀនអានរៀនប្រកបនៅនោះហើយមកដល់នេះខ្ញុំកណាអត់អត់អត់នេះទៀតទេខ្ញុំកណាសិក្សាពាក្យយកតែម្ដងឲ្យព្រះអង្គចេះពាក្យ ណាអញ្ចឹងព្រះអង្គបន្តរៀននោះយូរយូរទៅព្រះអង្គរៀននេះផងនោះផងតាមដាប់ដោយទៅព្រះអង្គចេះច្រើនហើយតាឥឡូវព្រះអង្គចេះអានហើយព្រះអង្គមកមើលនិយមន័យពាក្យក្រាស់នេះព្រះអង្គអានថាក្រាស់មិញហ្នឹងបើគិតពីថ្នាក់ពាក្យរបស់វាវាជានាមហើយព្រះអង្គកុំអាឆ្ងល់ថាហេលោកគ្រូនាមហ្នឹងស្អីគេចាំព្រះអង្គទៅរៀនវេយ្យាករណ៍ទៅលើទៀតព្រះអង្គបានយល់ហើយហ្នឹងណាសំខាន់ព្រះអង្គចាំសំណេរពាក្យចេះអានហើយនឹងព្រះអង្គចេះដឹងថាពាក្យហ្នឹងប្រែថាម៉េចណាមានន័យយ៉ាងណាឥឡូវព្រះអង្គមុនមើលពាក្យក្រាស់នេះជានាមមានន័យថាប្រដាប់សម្រាប់សិតសក់ព្រះអង្គស្គាល់ក្រាស់ហ៎ប៉ុន្តែព្រះអង្គភ័យទោសព្រះអង្គអត់មានសក់ណាគេយកមកសិតសក់អីណាអាហ្នឹងគេហៅក្រាស់ណាអាហ្នឹងអត់មានបន្តក់អីណាហើយអាហ្នឹងឥឡូវហ្នឹងវាមានសម្បូរបែបក្រាស់ឥឡូវហ្នឹងគេអាចមានម៉ូដមានប្រភេទរបស់វាណាមានថ្មិញច្រើនណាហ្នឹងណាហើយខ្លះធ្វើអំបិលខ្លះក៏ធ្វើញឹកទៅថ្មិញតាមជាក់ស្ដែងអញ្ចឹងប្រដាប់សម្រាប់សិតសក់មានថ្មិញច្រើនដូចជាស្និតចុះបងស្គាល់ស្និតអត់ស្គាល់អាហ្នឹងខុសពីក្រាស់មិនបងណាណាខុសគ្នាណាណាគុណស្គាល់ស្និតទេណាអញ្ចឹងចាំមេរៀនទៅមុខយើងរៀនអំពីពាក្យស្និតយើងនឹងបានយល់ពីអាហ្នឹងទៀតហើយចាំមើលបើសិនជាមានឧបករណ៍ត្រូវយកមកបង្ហាញប្រគេនព្រះអង្គចាំខ្ញុំណាយកមកណារៀននេះអត់មានឧបករណ៍ប្រគេនព្រះអង្គបើសិនជាមានព្រះអង្គឆាប់យល់លឿនជាងនឹងទៀតតែអត់មានអញ្ចឹងព្រះអង្គមិនបាច់ចាំនេះទេព្រះអង្គគ្រាន់តែផ្ដោតសំខាន់លើពាក្យហ្នឹងទៅព្រះអង្គចាំពាក្យហ្នឹងសរសេរយ៉ាងម៉េចហើយបកន័យថាម៉េចព្រះអង្គមិនមើលតាមហ្នឹងមកណាអាហ្នឹងវាស្ទៀងស្និតដែរប៉ុន្តែថ្មិញរបស់វាហ្នឹងវារៀងរង្វើជាងស្និតអាហ្នឹងគេហៅក្រាស់ក្រាស់ហ្នឹងឯងព្រះអង្គសរសេរបែបនេះណាសរសេរបែបហ្នឹងណាឧទាហរណ៍ថាខ្ញុំកណាមានក្រាស់មួយទុកសម្រាប់សិតសក់អញ្ចឹងក្រាស់ដែលខ្ញុំកណានិយាយមិញហ្នឹងក្រាស់ហ្នឹងសរសេរសអកជាងរស្អានិងសមានបន្តអត់ណាអត់ទេណាព្រះអង្គចាប់បានហើយចឹងតោះចូលទៅពាក្យទី2ព្រះអង្គពាក្យក្រាស់ដដែលហ្នឹងប៉ុន្តែអាចប្រើក្នុងន័យផ្សេងមួយទៀតក្រាស់ហ្នឹងណាណាវាជានាមដែរហើយសរសេរដូចគ្នាបងសរសេរដូចគ្នាទាំងអស់ជានាមដូចគ្នាប៉ុន្តែមានន័យផ្សេងមានន័យថាចេះមានន័យថាបន្លកស្លាបខ្ចីណាដែលទៅនឹងដោះថ្មីថ្មីឬក៏ទៅតែដោះរង្វើរបស់កូនបាក់សីណាព្រះអង្គនៅពេលដែលឃើញឧមាថាកូនចាបព្រះអង្គឃើញកូនចាបដំបូងមកវាទៅដោះស្លាបមកដោះរោមអារោមប្រយសសឬក៏ខ្មៅខ្មៅរង្វើរដំបូងអាហ្នឹងគេហៅក្រាស់ដែរណាអត់ទាន់ហៅស្លាបទេអាហ្នឹងអាកូនពពេចនោះសត្វគង់យំឬក៏កូនសារិកាឬក៏នេះក៏បានដែរព្រះអង្គធ្លាប់ឃើញកូនមន់ក៏បានដែរកូនមន់ដែលវាទៅដោះមកដំបូងនេះហ្នឹងអាហ្នឹងគេហៅក្រាស់ដែរណាអាហ្នឹងសរសេរចឹងដែរទៀតណាណាកចង្រើក្រក្រអាក្រានសក្រាស់ណាឧទាហរណ៍នេះបាទឧទាហរណ៍កូនក្អែកទៅនឹងដោះក្រាស់មិនក្រាស់ទេក្រាស់វាអត់មានបន្តឯណាដោះក្រាស់ដោះក្រាស់ហ្នឹងបើន័យថាដោះរោមមកថ្មីថ្មីដំបូងរង្វើហ្នឹងគេហៅក្រាស់ហើយដល់ពេលមួយខែពីរខែក្រោយមកវាដោះរោមចិត្តអាហ្នឹងយើងហៅស្លាបហៅអីតាមហ្នឹងទៅហៅរោមហៅស្អីតាមហ្នឹងទៅណាណាអញ្ចឹងអាហ្នឹងព្រះអង្គធ្លាប់ឃើញហើយតោះឥឡូវយើងអានេះមួយទៀតវាអាចមានន័យមួយទៀតប៉ុន្តែដាក់ចូលអាចមានន័យសំដៅយកដណ្ដើកស្អីណានោះប៉ុន្តែកុំឲ្យព្រះអង្គច្រើនពេកវងព្រះអង្គចាំតែបន្តិចបានណាឥឡូវមកពាក្យក្រាស់របស់យើងនេះវិញពាក្យក្រាស់មានបន្តក់នេះកចង្រើក្រក្រអាក្រានសក្រាស់បន្តក់មួយក្រាស់ណាព្រះអង្គអានលឿនអានេះរៀងវើលរៀងក្រាស់ដល់ពេលអានេះក្រាស់ក្រាស់ថ្នាក់ពាក្យរបស់វាជាគុណនាមណាមានន័យថាម៉េចទៅមានន័យថាដែលមានកំកម្រាស់មានកម្រាស់នោះមានន័យថាម៉េចណាមានន័យថាទីតីពីស្ដើងបានន័យថាក្រាស់ហ្នឹងវាផ្សេងវាផ្ទុយពីស្ដើងមែនទេបងណាឧទាហរណ៍នេះសម្ពុតក្រាស់ក្រាស់ឬក៏ក្រាស់ក្រាស់ណាសម្ពុតក្រាស់អញ្ចឹងក្រាស់ហ្នឹងសំដៅយកសាច់សម្ពុតវាមិនមែនស្ដើងទេគឺក្រាស់មែនទេបងឬក៏សិភៅក្រាស់ មានបន្តអត់មានចុះបើសភៅស្ដើងផ្ទុយពីក្រាស់ហ៎អត់ស្ដើងផ្ទុយពីក្រាស់ណាបានន័យថាវាមិនមែនក្រាស់គឺស្ដើងហ៎គាត់អត់ណាហ្នឹងចាំអង្គរៀនច្រើនទេបងចេះហើយអក្រដាសក្រាស់ណាក្រដាសហ្នឹងវាមិនមែនស្ដើងទេគឺក្រាស់អញ្ចឹងបើសិនជាក្រាស់អញ្ចឹងព្រះអង្គសរសេរមានបន្តក់ណាបើសិនជាកន្លែងនេះឧទាហរណ៍ថាសម្ពុតក្រាស់ព្រះអង្គផ្លិចដាក់បន្តក់ព្រះអង្គសរសេរអញ្ចេះសម្ពុតក្រាស់អាហ្នឹងមានន័យថាម៉េចទៅមានន័យថាសម្ពុតហ្នឹងគឺណែចូលន័យនេះវិញហ่ะសម្ពុតហ្នឹងគឺរូបរាងដូចអីណាឧបមាទៅរបស់សិតសក់អីណាវិញហ៎អញ្ចឹងព្រះអង្គត្រូវដាក់បន្តក់ផងណាអញ្ចឹងព្រះអង្គចាំបានទេពាក្យពីរហ្នឹងណាអញ្ចឹងសរុបខ្លីមកវិញថ្ងៃនេះព្រះអង្គសិក្សាពាក្យពីរគឺក្រាស់មានន័យថាសំដៅយកឧបករណ៍មួយគឺយើងហៅថាក្រាស់សម្រាប់សិតសក់ណាហើយពាក្យក្រាស់បានន័យថាវាមានកម្រាស់ដែលវាផ្ទុយពីស្ដើងតោះនេះកូនណានេះដូចសម្ពុតក្រាស់ដូចជាក្រដាសក្រាស់អីចឹងមកអានេះក្រាស់កណាច្រើនអានក្រាស់ស្រៀងគ្នានាំឲ្យព្រះអង្គច្រឡំតាំងកពុតសូអានខុសគ្នាណាអញ្ចឹងឥឡូវវគ្គគុណឡើងអានហើយធ្វើឧទាហរណ៍តាមុនព្រះអង្គឡើងអានហើយដូចគុណគ្រប់អង្គចាំថាតាមលោកណាសិក្សាពាក្យតាមុន សិក្សាពាក្យក្រាស់ ក្រាស់ព្រះអង្គប្រកបហ្មងកចង្រក្រក្រអាក្រាអសក្រាស់បាទ កចង្រក្រដាក់ស្រៈអាក្រាអសក្រាស់ ក្រអាក្រាអសក្រាស់អសក្រាស់ កចង្រក្រដាក់ស្រៈអាក្រាអសក្រាស់បន្តមួយក្រាស់ ក្រក្រាស់ក្រាស់ ក្រាស់ថ្នាក់ពាក្យជានាមប្រដាប់សម្រាប់ប្រដាប់សម្រាប់សិតសក់មានធ្មេញច្រើនដូចជាស្និតតែ រង្វើលជាងស្និត តែរងល្វើយជាស្និតក្រាស់នាមពន្លកស្លាបខ្ចីដែលទើបនឹងដោះរវើយរវើយ រង្វើលរង្វើលរង្វើល រង្វើយរង្វើយ វើលវើលវើល រង្វើ រង្វើល រង្វើរវើ ណារង្វើលរង្វើលណាអត់អីទេចាំយូរទៅបងចេះអានណាតាមុនទៀត នៃកូនសត្វបក្សីឧទាហរណ៍កូនក្អែបទើបនឹងដោះក្រាស់ក្រាស់គុណនាមដែលមានកម្រាស់ទីតី ពីស្ដើង ពីស្ដើងឧទាហរណ៍សំពុតក្រាស់ក្រដាស់ក្រាស់ ក្រដាសក្រាស់ណាអរគុណតាដូចគុណបន្តតាបងមុនតទៀតតាមុនហើយឲ្យលោកអានបងមុនថាតាមលោកទៀតណាបងកុំខ្លាចអានអី សិ យ៉ាងម៉េច ក្សាពាក្យ កណាមុន កចង្រក្រក្រាស់អសក្រាស់កចង្រក្រក្រាស់អសក្រាស់តមួយក្រាស់ក្រាស់ នាម នាម ណា ប្រ ប្រដាប់ ប្រដាប់សម្រាប់សត្វសក់មានមិញច្រើនដូចជាស្និតតែរង តែរង្វើលជាងស្និត តែរង្វើជាងស្និត ពន្លកស្លាបខ្ចី សាក់ខ្ចីដែល ដែលទៅនឹងដោះរំ នឹងដោះរង្វើរង្វើ ដែលទៅនឹងដោះរង្វើរង្វើ នៃកូនសត្វបាសី នៃកូនសត្វបាសី ឧទាហរណ៍កូនក្អែកជើកនឹងដោះក្រាស់ នឹងដោះក្រាស់ ក្រាស់គុណគុណនាមដែលមានដែលមានកម្រាស់ទីដីទីស្ដីទីដៅឧទាហរណ៍សម្ពុតក្រាស់ក្រដាស់ក្រាស់ ណាអរគុណកណាបងអាហ្នឹងអត់បតក់ទេបងណាយើងសិក្សាទៅលើពាក្យនេះអាពាក្យផ្សេងមានមិនមានចាំបងសិក្សាទៀតបងចេះហើយណាអញ្ចឹងថ្ងៃហ្នឹងយើងពាក្យបាន2អញ្ចឹងសរុបតាំងសមិញបានប៉ុន្មានណាបាន4ពាក្យហើយអានេះតាមកពិតបើយើងរាប់លេខរៀងវា3មែនប៉ុន្តែនេះនេះសរសេរដូចគ្នារាប់ថាជាមួយពាក្យប៉ុន្តែគ្រាន់តែពាក្យវាមានន័យខុសគ្នាអញ្ចឹងណាបើសិនជាព្រះអង្គបំណងថានិយាយអំពីប្រដាប់សម្រាប់សត្វសក់ព្រះអង្គសរសេរក្រាស់នេះណាអត់សរសេរដាក់បន្តទេណាណាឬក៏ព្រះអង្គសំដៅថាអីអាត្មាចង់និយាយអំពីសត្វស្លាបដែលទើបនឹងដុះរោមមកដបងថ្មីថ្មីដបងហ្នឹងក៏ព្រះអង្គសរសេរក្រាស់នេះដែរតែព្រះអង្គថាហេលោកគ្រូអាត្មាចង់សរសេរពាក្យក្រាស់សំដៅយកន័យថាសភៅនឹងក្រាស់ឬក៏សម្ពុតក្រាស់ឬក៏កំណាត់នឹងក្រាស់ណាឬក៏ស្អីក្រាស់អញ្ចឹងមកអញ្ចឹងព្រះអង្គសរសេរអានេះណាតោះនេះកូនអញ្ចឹងយល់បានហើយថ្ងៃហ្នឹងអញ្ចឹងការសិក្សាដោយសង្ខេបខ្លីសម្រាប់ថ្ងៃទី2ណាយើងសិក្សាទៅលើពាក្យ2គឺពាក្យក្រាស់ហើយនិងក្រាស់គឺមានប្រមាណសង្ខេបខ្លីប៉ុណ្ណេះណាសូមអរគុណសូមក្រាបថ្វាយបង្គំលាអញ្ចឹងព្រះអង្គមុនសូត្រធម៌ចេញណាមុន ព្រះបណ្ណា សាធុសាធុណាអរគុណ